ថ្ងៃនេះសំដែងធ្វើឲ្យពីរឿងតើស្លាប់ហើយកើតឬមិនកើតទេឲ្យញោមញាតិស្ដាប់គ្រប់គ្នាដើម្បីយល់ដឹងព្រះអាត្មាធ្លាប់ឮនិយាយខ្លះនិយាយថាអើយមនុស្សស្លាប់ហើយកើតទៀតទេចប់ហើយមកក្រុមណានឹងច្រើនណាស់ហើយមិនខ្លះម្នាក់ទៀតនៅសង្ស័យមកក្រុមទៀតបានជាដឹងចឹងឬក៏តែងធ្វើបន់នេះក៏ប្រាថ្នាថាបើសិនណាជាមានជាតិមុខទៀតអានឹងសង្ស័យអត់ច្បាស់ទេបើសិនណាជាមានជាតិមុខកើតទៀតណាក៏សូមឲ្យគិតទៅជានេះជានោះកើតជាតិមុខនេះអានឹងប្រាប់ថានៅសង្ស័យអត់ច្បាស់ដែរអាមួយទៀតគឺមិនជឿយ៉ាងណាមកស្លាប់វាសម្រាប់ញោមញាតិដែលជឿថាស្លាប់ហើយកើតទៀតក៏គ្រាន់ថាកើតទៀតវាគ្មានអីជាមូលដ្ឋានឲ្យច្បាស់លាស់ទេមិនចាសំដែងទាំងនេះស្ដាប់ឲ្យច្បាស់លាស់ណាញោមណាប្រាប់តែម្ដងហ្នឹងឯងឲ្យចាំនិយាយអំពីមនុស្សដែលជឿថាស្លាប់ហើយមិនកើតទៀតមិនមានតែបច្ចុប្បន្នហ្នឹងទេមានតាំងពីសម័យព្រះសម្មាសម្ពុទ្ធគង់នៅក៏មានមានចឹងគេជឿយ៉ាងមែនទឹកយើងថាយើងក្រោយនិយាយទេមានគេអ្នកជឿពីមុនចឹងកាលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅឡើយមានគ្រូ6នាក់គ្រូទាំង6នឹងជាសត្រូវនឹងពុទ្ធសាសនាលទ្ធិក្រៅពុទ្ធសាសនាគ្រូទី1នេះឈ្មោះបរណកសបៈគ្រូ1គ្រូទី2មកលិកោសាលឈ្មោះគាត់គ្រូទី3អចិត្តកេសកម្មពលៈឈ្មោះគ្រូទី4ឈ្មោះបពុទ្ធកចាយណៈគ្រូទី5សញ្ជយវេលទ្ធបុត្រគ្រូទី6នេះនិកន្ធនេតបុត្រនេះសិតតែគ្រូធំធំកណាចាប៉ុន្តែពួកគ្រូទាំង6សត្រូវនឹងពុទ្ធសាសនាសិតតែមានទិដ្ឋិការយល់ឃើញរៀងរៀងខ្លួនគ្រូទាំង6នោះមិនទឹកយើងในសម័យហ្នឹងទេពេលពីសម័យពុទ្ធមានគ្រូ2គ្រូមួយឈ្មោះបកុទ្ធកចាយណៈគ្រូទី2ឈ្មោះអចិត្តកេកេសកម្មពលៈក្នុងចំណោមគ្រូទី6នោះបកុទ្ធកចាយណៈគ្រូនេះគឺមានទិដ្ឋិយល់ឃើញថាសត្វស្លាប់ហើយកើតទៀតមនុស្សស្លាប់ហើយគេសត្វអីគេថាស្លាប់ហើយកើតទៀតហើយទៀងអានឹងមានជំនឿស្លាប់ហើយកើតទៀតតែទៀងអត់ចេះប្រែប្រួលទេខ្លួនធ្លាប់កើតជាអ្វីស្លាប់ហើយមកកើតអានឹងវិញដដែលធ្លាប់កើតជាមនុស្សស្រីជាមនុស្សប្រុសជាអ្នកមានអ្នកក្រអ្នកខ្ញុំគេអីធ្លាប់កើតជាគោជាក្របីអីតែស្លាប់ទៅកើតត្រឡប់មកកើតវិញដដែលអត់ប្រែប្រួលទេអានេះគេហៅថាអាសាសតសាសតតិដ្ឋិបល័យហ្នឹងប្រសាទស្លាប់ហើយទៀងកើតទៀតតែមិនប្រែប្រួលទេអរិគ្រូមួយទៀតឈ្មោះអចិត្តកេសកម្មពលៈគាត់មានកំណត់យល់ឃើញថាឧច្ឆេតតិដ្ឋិបល័យប្រែជាខ្មែរថាសត្វស្លាប់ហើយសូន្យអត់កើតទៀតទេនេះមានមុនយើងទៅយើងក្រោយទៀតទេធំក្រោយទេចម្ងាយនៅជាង2000ឆ្នាំមកហើយនេះជំនឿវាជំនឿថាមនុស្សស្លាប់ហើយមិនកើតទៀតនេះមិនត្រឹមតែយើងមនុស្សសប្តាហ៍ក្នុងសង្គមមនុស្សទេសំបីអ្នកវិទ្យាសាស្ត្រនៅបស្ចិមប្រទេសពួកអឺរ៉ុបពួកអាមេរិកពួកនោះអ្នកស្រាវជ្រាវគេចង់ដឹងថាតើមនុស្សស្លាប់អីកើតទៀតទេគេខំស្រាវជ្រាវកាលណាមានមនុស្សណាដែលចិត្តនឹងស្លាប់មានគ្រឿងគេទៅដាក់ទៅឆ្លុកទៅបញ្ចាំងពិនិត្យមើលហ្នឹងតើមនុស្សដែលស្លាប់ទៅមានធម៌ពលអីមានចំហាយអីដែលចេញទៅបញ្ជាក់ថាពលឹងឬវិញ្ញាណមនុស្សនោះចេញទៅកើតទៀតណានឹងគេស្ទង់ស្ទាបយ៉ាងនេះគេរកហេតុរកផលហើយគឺយើងនិយាយឈឺទៅដេកពេទ្យនេះមានប្រដាប់គេដាក់គ្រប់ជួយមើលណាមើលតាំងពីចរន្តរបស់បេះដូងមើលសម្ពាធជាមើលដឹងទាំងអស់ប៉ុន្តែអានេះគេស្រាវជ្រាវថាមនុស្សដែលស្លាប់ទៅតើមានចំហាយអីចេញទៅទេប្រដាប់ទីណាគេថាដល់មើលទៅអត់មានអីទេមិនឃើញមានអីម្ល៉េះហើយអ្នកវិទ្យាសាស្ត្រនេះគេក៏សន្មត់ថាមនុស្សស្លាប់ហើយមិនកើតទៀតទេស្របទៅតាមការយល់ឃើញរបស់លោកគ្រូអចិត្តកេសកម្មវលៈហ្នឹងឯងស្របគ្នាអញ្ចឹងតែដល់ពេលក្រោយមកអ្នកវិទ្យាសាស្ត្រហ្នឹងគេឃើញមនុស្សកើតមកវាចាំជាតិពេលមនុស្សកើតមកចាំជាតិមានគ្រប់តែជាតិជាតិណាក៏មានមិនមានតែខ្មែរយើងទេគ្រប់ជាតិអស់កើតមកចាំជាតិបាទនិយាយអត់ដល់អញ្ចឹងទៅអ្នកវិទ្យាសាស្ត្រគេឃើញមនុស្សចាំជាតិគេទៅសាកទៅសួរពួកហ្នឹងឯងសាទូលនេះនិយាយប្រាប់រឿងពីជាតិមុនមកនោះខ្លួនធ្លាប់កើតនៅឯណាស្រុកណាភូមិណាអីចឹងដែរមានខ្លះប្រាប់ទៀតតែខ្ញុំធ្លាប់ធ្វើទាហានធ្វើសង្គ្រាមលោកលើកទី2អាហ្នឹងគេស្រាវជ្រាវយូរហើយហ្នឹងណាខ្ញុំត្រូវក្របស្លាប់មើលស្នាមបង្ហាញទាំងស្នាមចឹង ហើយក៏ប្រាប់ថាខ្លួនជាជនជាតិអីអញ្ចឹងស្លាប់នៅស្រុកណាអីស្រុកណានិយាយប្រាប់គេច្បាស់លើដល់អញ្ចឹងអ្នកវិទ្យាសាស្ត្រហ្នឹងគេក៏ខំតាមស្រាវជ្រាវរករឿងហ្នឹងទៅទៀតគេប្រមូលមនុស្សដែលចាំជាតិដឹងជាតិទាំងអស់ហ្នឹងយកមកយកមកមានគ្រឿងគេឆ្លោះគេបញ្ចាំងយល់ហើយពូវិទ្យាសាស្ត្រតែមានគ្រឿងគេមកថតមើលឆ្លោះបញ្ចាំងមើលគេចង់ដឹងថាតើមនុស្សនេះវាមានស្អីក្នុងសរីរៈរាងកាយរបស់វាដែលវាខុសពីយើងដែលអាចឲ្យចាំជាតិបានចង់ដឹងថាខួរក្បាលវាមានម៉េចធំជាងយើងឬខួរក្បាលមានលំពាត់មិនខុសពីយើងអូគេស្រាវជ្រាវមើលតាំងពីបេះដូងមើលតាំងពីស្អីទាំងអស់គេស្រាវជ្រាវយ៉ាងខំរកចឹងនេះអ្នកវិទ្យាសាស្ត្រហើយគេជឿតែមនុស្សស្លាប់ហើយកើតទៀតអានេះវិទ្យាសាស្ត្រគេជឿពីមុនហ្នឹងគេអត់ជឿទេដល់គេឃើញមនុស្សកើតមកចាំជាតិគេនិយាយគ្នាគេអ្នកវិទ្យាសាស្ត្រទេយើងថាមនុស្សស្លាប់ហើយមិនកើតទៀតហ្នឹងខុសហើយអត់ត្រូវទេព្រោះយើងរៀនមិនទាន់ដល់ស្រាវជ្រាវមិនទាន់ដល់ឥឡូវយើងស្រាវជ្រាវរកតទៅទៀតអ្នកនេះអ្នកវិទ្យាសាស្ត្រគេខំអញ្ចឹងឯបច្ចុប្បន្ននេះឆ្នាំ2022នេះថ្មីថ្មីហ្នឹងឯណានៅសហរដ្ឋអាមេរិកមានកុមារីម្នាក់កើតឡើងក៏ចាំជាតិមិនរឿងព្រេងនៃទៀនចឹង2022ណាដល់គាត់ចេះនិយាយកកែកកឡើងគាត់ទឹកប្រាប់ឲ្យតាម៉ែឲ្យគាត់នឹមគាត់ជូនទៅស្រុកភូមិកំណើតចាអាមេរិកកាន់តែទៅជឿថាមនុស្សស្លាប់ឲ្យកើតទៀតទៅបន្ទោសកូនអាកុំឲ្យទៅជឿក្មេងមកនិយាយតែប្រទេសតែប្រដាបន្ទោសតែគ្នានិយាយប្រទេសប្រដាញ៉ាំគាត់មិនជួយមិនចំណាប់អារម្មណ៍អីទេដល់នាងនឹងចេះតែចម្រើនឆ្នាំនឹងច្រើនធំឡើងមកអាយុចេះច្រើនឡើងនិយាយចេះតែច្បាស់ដឹងចេះតែអន្តងទល់ឲ្យតាម៉ែឲ្យជូនទៅផាក់ស្រុកភូមិគាត់ហ្នឹងអូគាត់អន្តងទល់មែនទេបើបើម៉ែឲ្យក៏មិនជូនទៅបើដល់ពេលមួយណាត្រូវថ្ងៃខួបកំណើតព្រោះថ្ងៃខួបកំណើតនៅអឺរ៉ុបនៅអាមេរិកគេនិយមណាស់ណាតាំងចាស់តាំងក្មេងតែថ្ងៃខួបកំណើតគេហើយគេត្រូវតែធ្វើហើយបើក្មេងតូចតូចបានតែចិត្តថ្ងៃខួបកំណើតទៅទូទូម៉ែឲ្យឲ្យបាត់ណានៅប្រហែលថ្ងៃដល់ថ្ងៃខួបកំណើតខ្ញុំភ្លេចណាធ្វើឲ្យខ្ញុំអាកូនតូចតូចណាអូនិយមណាគេទៅប្រាប់មិត្តភក្តិដែលមិត្តស្លាញ់ហើយខ្ញុំនៅថ្ងៃហ្នឹងណាថ្ងៃខួបកំណើតខ្ញុំទៅជួលរោមសបាយប៉ិនគេធ្វើតាមប្រពៃណីរបស់គេទេអានៅខាងអឺរ៉ុបតែខួបកំណើតគេកាត់នំផ្លុំទៀនលាត់គេច្រៀងអីចឹងណាយ៉ាថ្ងៃខួបកំណើតនេះខ្មែរយើងអាស៊ីយើងក៏និយមបំបានកាត់នំឲ្យទៀនអីទេយើងធ្វើតាមប្រពៃណីយើងគឺទៅសុំពោព្រះសង្ឃឲ្យលោកប្រទានពោថ្ងៃខួបកំណើតហ្នឹងបើខ្លះគេធ្វើពិធីធំអញ្ជើញភ្ញៀវអញ្ចឹងអីមកនិមន្តព្រះសង្ឃមកខួបខ្លះអត់ទេគេធ្វើជាបែបគ្រួសារអាណាំតាម៉ែឲ្យកូនគេទៅយកស្រាក់មកស្រាក់ទៅវត្តទៅអីពេលថ្ងៃនេះខួបកំណើតកូនខ្ញុំណាយ៉ាងចេះសុំឲ្យព្រះសង្ឃប្រទានពោឲ្យក៏ខួបកំណើតដែរហើយខ្លះទៀតគេមិនពលណាទេគេធ្វើតែម្នាក់គេគេដើរទៅឃើញព្រះសង្ឃមុនបែនបាតអីគេយកចង្ហាន់ដាក់បាតលោកទៅទៅទៀនផ្កាលោកមកបាច់ទៅទៀនធូបដែរទៅចែកទៅពេលថាថ្ងៃនេះថ្ងៃកំណើតរបស់ខ្ញុំណាសុំពោក៏អត់យើងទៅលោកឲ្យពោអីទៅតាមផ្លូវនោះឯងមកចាំផ្ទះទៅជាលោកបែនបាតទៅឲ្យពោតែប៉ុណ្ណឹងយកទៅថ្ងៃខួបកំណើតដែរនេះនិយាយពីការខួបកំណើតដល់និយាយពីនាងកុមារីហ្នឹងដល់ថ្ងៃខួបកំណើតគាត់អន្ទងអន្ទូលម៉ែឪក៏យំលហេមលហាអូជូនគាត់នឹកស្រោកនឹកភូមិគាត់ពីមុនមកហ្នឹងអន្ទងអន្ទូលឲ្យម៉ែឪណាជូនទៅដល់អញ្ចឹងម៉ែឪក៏ប្រគ្រោះគ្នាទាំងយើងហើយឥឡូវកូនយើងនេះវាអន្ទងអន្ទូលឲ្យជូនវាទៅស្រុកភូមិវាពីមុនធ្វើមិនថ្ងៃកំណើតវាមកអញ្ចឹងក៏ម៉ែឪក៏គិតគ្នាថាបើអញ្ចឹងយើងសម្រេចថាជូនវាទៅចាំមើលវាថាទៅឯណាចេះណាំវាទៅឲ្យបំពេញទឹកចិត្តកូនណាបើដល់អញ្ចឹងក៏ជូនកូនទៅដល់ជូនកូននាងចេះប្រាប់ផ្លូវបរថយន្តទៅតាមនេះតាមនេះអញ្ចឹងឪពុកចេះទៅតាមដល់ទៅដល់ភូមិកណ្ដាលនាងអត់ថាជុំតែជប់ទៅនាងចុះពីនោះទៅទៅចូលទៅភូមិចូលទៅដល់ឃើញបងឃើញប្អូនស្ដីអីប្រាប់ទាំងអស់ថាឈ្មោះត្រូវទាំងអស់ស្គាល់ច្បាស់អញ្ចឹងម៉ែឲ្យយ៉ាតាមមើលណាហើយនាងនឹងប្រាប់ថាមុននឹងស្លាប់មានកប់របស់មកកន្លែងអត់បានប្រាប់អ្នកណាទេបើអញ្ចឹងចឹងអល់ថាឲ្យទៅកឹះកន្លែងដល់ទៅកឹះទៅឃើញច្បាស់លើរបស់នេះប្រាប់បានតែវាអត់មានអីដែលរវើរវាយទៅសៃប្រសាទអីទេវាច្បាស់តែអញ្ចឹងគេជឿអូមនុស្សស្លាប់ឲ្យកើតទៀតយ៉ាងអានេះនិយាយពីសម័យពុទ្ធមកធៀបនឹងបច្ចុប្បន្នអ្នកវិទ្យាសាស្ត្រកំពុងរកឥឡូវយើងត្រឡប់មកព្រះសម្មាសម្ពុទ្ធជាបរមគ្រូយើងព្រះអង្គសម្ដែងថាម៉េចព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសត្វស្លាប់ហើយកើតទៀតតែមិនទៀងទេឃើញទេដល់សត្វស្លាប់ហើយកើតទៀតមនុស្សសត្វស្លាប់ហើយកើតទៀតវាអត់ចប់ទេវាវេលវល់ក្នុងសង្សារវដ្តហ្នឹងវិញនិយាយពីពាក្យថាស្លាប់ពាក្យថាស្លាប់នេះយើងនិយាយវាមិនសមរម្យមកនិយមទៅតាមហេតុតែបើក្នុងពុទ្ធសាសនា ពាក្យដែលថាអ្នកមនុស្សដែលស្លាប់មានតែព្រះអរហន្តទេដែលពាក្យថាស្លាប់នោះពីព្រោះលោកអត់មានកំណើតពូជតទៅទៀតតែនេះឈ្មោះថាស្លាប់ដល់យើងបទជននេះក្នុងកម្ពីដីកាតែផ្លាស់ប្ដូរគាត់តែផ្លាស់ប្ដូរពីនេះទៅនោះពីនោះទៅនោះព្រោះយើងមានតែអញ្ចឹងណាស្លាប់ពីប៉ុណ្ណេះទៅកើតនេះគេថាការផ្លាស់ប្ដូរប៉ុន្តែយើងទៅលឹបនិយាយថាស្លាប់តែទៅកែមិនបាន ស្លាប់គឺវាផុតពូជវាអត់កើតទៅទៀតទេដូចយ៉ាងព្រះអរហន្តនឹងសំជ្រាបអញ្ចឹងគឺសម្បានបើថាសត្វស្លាប់ហើយកើតទៀតតែមិនទៀងព្រះអង្គសំដែងនេះវាប្រឆាំងក្នុងគ្រូទាំងពីរហ្នឹងឃើញទេព្រះអង្គថាសត្វស្លាប់ឲ្យកើតទៀតប្រឆាំងក្នុងលោកគ្រូដែលថាស្លាប់ទៅអត់កើតហ្នឹងអចិត្តកេសកម្មពលៈណាប្រឆាំងក្នុងគ្រូណាថាស្លាប់សត្វស្លាប់ហើយកើតទៀតតែមិនទៀងទេប្រឆាំងនឹងលោកគ្រូបកុទ្ធកចាយណៈហ្នឹងណាប្រឆាំងនៅកណ្ដាល ប្រឆាំងនឹងអ្នកពីរហ្នឹងអត់ស្របនេះទេយ៉ាងចឹងយើងសួរថាដែលព្រះសម្មាសម្ពុទ្ធលោកសំដែងថាសត្វស្លាប់ហើយកើតទៀតតែមិនទៀងទេតើស្អីដែលមិនទៀងវាទៅផ្លាស់ប្ដូរប្រែប្រួលមនុស្សហ្នឹងមិនឲ្យកើតឲ្យវាទៀងហ្នឹងអាហ្នឹងចឹង។